គេចង់ទៅរកនាងចង់ទៅមើលឲ្យបានឃើញនឹងភ្នែកប៉ុន្តែការងារនិងបន្ទុកគ្រួសារនៅទីក្រុងភ្នំពេញបានចងជើងរបស់គេជាប់ដូចជាច្រវាក់ដែលធ្វើឲ្យគេមិនអាចរកពេលវេលាទៅមើលផ្ទាល់បានឡើយវិបុលសម្រាប់ចិត្តវិច្ចខ្ចប់អាវរងានោះយ៉ាងសម្រិតសម្រាំងគេដាក់លិខិតតូចមួយចូលទៅក្នុងប្រអប់នោះគេមិនបានសរសេររៀបរាប់អំពីការនឹករលឹកដល់ពួកជននោះទេគេសរសេរត្រឹមឃ្លាមួយយ៉ាងខ្លីថាខែនេះមេឃអ៊ូអាប់ភ្លៀងធ្លាក់ត្រជាក់ណាស់ញ៉ាំបាយឲ្យច្រើនណាព្រឹកថ្ងៃបន្ទាប់ខណៈពេលដែលគេយកកញ្ចក់អីវ៉ាន់នោះទៅកាន់បេនឡានស្រាប់តែទូរស័ព្ទនៅក្នុងហោប៉ៅញ័រឡើងសារមួយបានលោតនៅលើអេក្រង់វាជាសារពីសុធារីវិបុលញញឹមតែក្តីសង្ឃឹមប៉ុន្តែស្នាមញញឹមនោះក៏បានកកស្ទះបាត់ទៅវិញភ្លាមនៅពេលដែលគេបានយល់អំពីអត្ថន័យនៃសារមួយនោះវិបុលកុំផ្ញើអីវ៉ាន់មកទីនេះទៀតអីនៅទីនេះមានរបស់របរគ្រប់គ្រាន់ហើយវិបុលមិនបាច់បារម្ភពីខ្ញុំខ្លាំងពេកទេខ្ញុំសុខសប្បាយណាស់វិបុលគួរតែគិតគូរអំពីខ្លួនឯងវិញឲ្យបានច្រើនទៅវិបុលឈរថ្មឹងនៅកណ្ដាលចំណតឡានដ៏សែនអ៊ូអរសំឡេងមនុស្សជុំវិញខ្លួនហាក់ដូចជារលាយបាត់អស់សល់តែភាពស្ងាត់ជ្រងំនិងកញ្ចប់អាវរងានៅក្នុងដៃដែលហាក់ដូចជាធ្ងន់ជាងមុនរាប់ពាន់ដង